ហើយកម្មវិធីមកព្រឹកនេះគឺយើងមានទីមួយគឺយើងនឹងជួបជុំគ្នាបន្ទាប់មកយើងនឹងសន្ទរកថារបស់អ្នកសហគមន៍ដីក្រហមដោយសន្តិភាពគោរពសិទ្ធិមនុស្សនិងគ្មានអំពើហិង្សាប៉ុន្តែផ្ទុយទៅវិញយើងដែលជាប្រជាពលរដ្ឋក្រីក្ររស់ក្នុងទីក្រុងត្រូវបានរំលោភបំពាននិងការកេងចំណេញពីសំណាក់អ្នកមានលុយ មានអំណាចហើយក្រុមការងារពិសេសសិលមនុយឋានយើងបានធ្វើការសិក្សាស្រាវជ្រាវក្នុងឆ្នាំ2011នេះគឺតកតងនឹងផលប៉ះពាល់ខាងសេដ្ឋកិច្ចសង្គមដោយសារការបណ្តេញចេញហើយប្រហែលជាយើងមានអត់គ្រប់ចំនួនទេនៅទីនេះក៏ប៉ុន្តែបើសិនជាមិត្តភ័ក្តិខាងសារព័ត៌មានឬមួយក៏អង្គការនានា ស្ថាប័ននានាដែលត្រូវការគឺថាយើងមាននៅការិយាល័យរបស់យើងបាទអាចទៅយកមកទីនោះបានបាទអញ្ចឹងខ្ញុំដោយសារតែយើងទុកឱកាសសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសអ្នកអតីតដីក្រហមដែលគាត់កំពុងតែរស់នៅក្រោមស្ថានភាពដ៏លំបាកវេទនាតកតទៅនឹងបញ្ហាជីវភាពបច្ចុប្បន្ននេះតើប៉ះពាល់យ៉ាងណានោះដើម្បីឆ្លុះបញ្ចាំងបន្ថែមទៅលើ របាយការណ៍ស្ដីពីផលប៉ះពាល់សេដ្ឋកិច្ចសង្គមរបស់យើងនេះទៀតក្រៅបញ្ហាជាឲ្យបងប្អូនអតីតអ្នកដីក្រហមលោកអាចមានវិសាសន៍ដែលជាផុសតាងពិតៗដែលបង្ហាញទៅស្ថានភាពជាក់ស្ដែងរបស់ពលរដ្ឋខ្ញុំសូមគ្រាន់តែលើកអំពីចំណុចខ្លីៗយើងយកអំពីបញ្ហាបំណុលយើងឃើញហើយថាបើសិនជាគាត់នៅក្នុងសហគមន៍ដែលមិនទាន់មានការបណ្ដឹងចេញ គឺគាត់មានចម្ពាក់បំណុលគេត្រឹមតែ50%ទេបាទដោយសារតែពួកគាត់ជាអ្នកក្រីក្រក៏ប៉ុន្តែបើសិនជាពួកគាត់ត្រូវបានគេបណ្ដឹងចលាចេញទៅនៅខាងក្រៅទីក្រុងគឺថាយើងឃើញថាកំណើននៃការចម្ពាក់បំណុលគេនោះគឺថាឡើងដល់ទៅ 70% ដូច្នេះនេះហើយគឺជាផលប៉ះពាល់ដែលពួកគាត់ត្រូវប្រឈមនឹងបញ្ហាជីវភាពគ្រួសារនិងបញ្ហា ត្រួតត្រងសេដ្ឋកិច្ចគ្រួសាររបស់គាត់នឹងហើយយើងឃើញថាមានការបាត់បង់ឬការសិក្សារបស់ក្មេងៗបាទក្រោយពីការបណ្ដឹងចេញទៅយើងមើលឃើញហើយអ្នកដីក្រហមក៏ដូចជាអ្នកបង្កក់ដូចជាអ្នកបរិយាកាលថ្មីថ្មីនេះកាលពីថ្ងៃទី3ខែមករាដែលមានការបណ្ដឹងចេញយ៉ាងសាហាវនោះដែរនោះតែយើងឃើញថាមានការលំបាកច្រើន ហើយខ្ញុំគ្រាន់តែលើកយកអំពីផលប៉ះពាល់សេដ្ឋកិច្ចទៅលើការងារបាទពេលដែលពួកគាត់មិនទាន់បណ្ដឹងចេញគឺពួកគាត់អត់ការងារធ្វើត្រឹមតែ 18.4% ហើយក្រោយពីការបណ្ដឹងពួកគាត់ចេញទៅយើងឃើញថាកំណើននៃការអត់ការងារធ្វើហ្នឹងគឺមានការកើនឡើងដល់ទៅ 35.7% ដូច្នេះនេះគឺជាកំណើនមួយដែលខ្លួនណាហើយយើងអង្គការសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋសហគមន៍ក្រីក្រនៅក្នុងរាជធានីភ្នំពេញគឺមានការបារម្ភខ្លាំងណាស់ បើសិនជាអភិវឌ្ឍមួយធ្វើឲ្យពួកគាត់មិនធ្លាក់ដំដាបទៅក្នុងស្ថានភាពក្រីក្រមុនការបណ្ដឹងចេញមុនការអភិវឌ្ឍទេនោះយើងសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋសហគមន៍ក្រីក្រមិនជំទាស់នឹងការអភិវឌ្ឍទេហើយបើសិនជាការអភិវឌ្ឍមួយដែលធ្វើឲ្យគាត់ធ្លាក់ទៅក្នុងស្ថានភាពមួយដែលលំបាកជាងដែលគាត់មានស្ថានភាពបច្ចុប្បន្នធ្វើឲ្យគាត់កាន់តែក្រីក្រកាន់តែវេទនាទៅនោះអានឹងគឺជាការអភិវឌ្ឍមួយ ដែលរំលោភសិទ្ធិមនុស្សហើយរដ្ឋាភិបាលខ្លួនឯងនឹងគឺជាអ្នកដែលរំលោភទៅលើកាតព្វកិច្ចនឹងទួនាទីរបស់ខ្លួនដែលខ្លួនបានចុះ
សន្ធិសញ្ញាស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ដូច្នេះហើយរដ្ឋាភិបាលធ្វើតែពិចារណាលើការបណ្តេញចលាប្រជាពលរដ្ឋនេះចេញពីព្រោះវាមួយទៀតប្រទេសកម្ពុជាយើងនៅឆ្នាំ2012នេះ